นี่คือเจียรัชนาสมปองในขนมกรมหุ่นมวยเนี่ยทมเจียงเก๋คือ CEO นี่ยังสกอแล้วนะ CEO CEO นั่งไอ้เก๋ประธานกรมหุ่นเถอะแกนิยุกรมหุ่นเถอะบ่าคือแกนิยุกรมหุ่นในขนมแกนิยุกรมหุ่นก่อนมีสนาติกาแปมก่อนมีพนักดำใบทุกกาในขนมกรมหุ่นมวยแบงค์ใจเจ็บแปมสมัยกรมหุ่นขนาดโตอย่างขนาดมาช่วงจะตู้เต้ยังแบงค์ใจเจ็บแปมนั่งอาจมีจราอันเจียงนั่งปะแต่สตองดามองยังอาจโยแปมนั่งทัวร์จมูกหลุดหันមានប្រធានផ្នែកខាងធនធានមនុស្សនិងរដ្ឋបាលគេហៅ HR និង admin មានប្រធានខាងគណនេយ្យនិងហិរញ្ញវត្ថុគេហៅ accounting and finance មានប្រធានផ្នែកប្រតិបត្តិការគេហៅ operation មានប្រធានផ្នែកខាងលក់ហើយនិងទីផ្សារគេហៅ sales and marketing មានប្រធានផ្នែក IT ហ្នឹងនិយាយ IT នេះគឺអ្នកដែលរៀបចំប្រព័ន្ធ server ប្រព័ន្ធអីនៅក្នុងក្រុមហ៊ុនដើម្បីឲ្យយើងធ្វើការប្រើ email ប្រើ internet ប្រើអីនៅក្នុងក្រុមហ៊ុនបានអញ្ចឹងនេះគឺជាសេនាធិការរបស់ CEO អញ្ចឹងសួរថាបើយើងជារៀនជាអ្នកអាជីពគណនេយ្យដែលយើងបង្កើត mindset ហ្នឹងតើយើងបង្កើត mindset ឲ្យធ្វើអីនោះឲ្យទៅឈរនៅកន្លែងប្រធានក្រុមប្រធានផ្នែក accounting and finance ប្រធានផ្នែកគណនេយ្យនិងហិរញ្ញវត្ថុនោះតើយើងចំណាយពេលប៉ុន្មានបន្ទាប់ពីយើងចប់បញ្ញាបត្រទៅអាចទៅឈរប្រធានផ្នែកហ្នឹងបានហើយប្រធានផ្នែកហ្នឹងចាំខ្ញុំថាជា manager ជា accounting manager ត្រូវសហការធ្វើការជាមួយ4ផ្នែកទៀតតែយើងធ្វើការមិនឲ្យចុះសម្រងគ្នាអានោះມັນគេហៅថាយើងត្រូវប្រើ soft skill interpersonal skill ច្រើនហើយថ្ងៃក្រោយទៅ accounting និង finance manager ហ្នឹងអាចឡើងទៅធ្វើ CEO បានអត់បានឲ្យតែយើងឡើងទៅដល់ធ្វើ manager ហ្នឹងហើយយើងត្រូវប្រឹងមកបន្តិចទៀតទៅគឺយើងអាចឡើងទៅដល់ CEO បានហើយអញ្ចឹងយើងមានផ្នត់កណិតដើម្បីឲ្យខ្លាយទៅជា accounting managerយើងមាន skill set យើងខំប្រឹងទៅរៀនយកជំនាញហ្នឹងដើម្បីឲ្យខ្លាយទៅជា accounting manager យើងមានឧបករណ៍នេះដល់កន្លែងឧបករណ៍អញ្ចឹងឧបករណ៍ហ្នឹងស្អីគេយើងមើល slide បន្ទាប់អញ្ចឹងនៅក្នុងនេះផ្នែកផ្សេងផ្សេងសិតតែមានឧបករណ៍គេប្រើរៀងរៀងខ្លួនឃើញទេខាងក្រោមនេះសិតតែឧបករណ៍ហ្នឹងណា tool set ដែលខ្ញុំនិយាយណាប៉ុន្តែនៅក្នុងផ្នែកគណនេយ្យនិងហិរញ្ញវត្ថុឧបករណ៍ដើម្បីបិទបញ្ជីគណនេយ្យហ្នឹងបានគឺមាន QuickBookមាន Zero មាន Pictree មាន system ផ្សេងៗទៀតមានឈ្មោះច្រើននៅក្នុងទីផ្សារបងនំនិយាយទាំងអស់គ្នាហើយនៅផ្នែកផ្សេងៗដូចផ្នែកខាង HR និង admin គេមានផ្នែកគេមាន system គេមាន fingerprint គេមាន payroll system staff management គេមាន system រៀងៗខ្លួនអញ្ចឹងបងខ្ញុំនិយាយថាបើយើងមានតែផ្នត់កណិតយើងមានតែ skill set ហើយយើងអត់មានឧបករណ៍ជួយទេយើងធ្វើការអត់ការទេអញ្ចឹងពេលដែលយើងទៅរៀនជំនាញអីក៏ដោយយើងត្រូវដឹងថាជំនាញហ្នឹងគឺពេលដែលចូលធ្វើការគេប្រើឧបករណ៍អីដើម្បីទៅធ្វើការនៅលើជំនាញហ្នឹងតោះខ្ញុំនិយាយទេទាំងអស់គ្នាហើយត្រូវតែរៀនជាមួយនឹង technology ហើយបើយើងអត់បានរៀនជាមួយ technology ហ្នឹងទេយើងដើរក្រោយគេយើងឱកាសការងារដើម្បីយើងបានយកមកធ្វើហ្នឹងគឺតិចជាងគេឆ្ងាយអ្នកដែលមានគ្រប់សពបែបនេះគ្រាន់តែគេទៅសួរគេសម្ភាសគេយកហ្មង